យល់អារម្មណ៍ថាត្រឹមជាអ្នកដទៃលួចស្រមៃចង់ខ្លាយជាម្ចាស់បេះដូងរៀមរាទូក្រុមយ៉ាងមិនមែនជាក្តីស្នេហាឲ្យតែបាននៅក្បែររៀមរាក៏អស់ចាយើងទាំងពីរមិនមែនជាអ្វីនឹងគ្នា ជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំកញ្ចនានឹងថ្ងៃមកនេះចង់ប្រាប់ដំណឹងល្អមួយណានិយាយទៅអ្នកទាំងអស់គ្នាភាគច្រើនសួរខ្ញុំច្រើនមែនតើថាបងមកឯងមានកម្មវិធីនៅណាខ្លះអីអញ្ចឹងចាំប្រាប់ផងអញ្ចឹងឥឡូវមកប្រាប់ហើយថ្ងៃទី18នេះខ្ញុំនឹងចូលរួមកម្មវិធីពិសេសមួយរបស់ Vio Noria គឺជាថ្ងៃ Grand Opening របស់គាត់ហើយខ្ញុំបានត្រៀមបទចម្រៀងច្រើនមែនតើទាំង cover ផងទាំងបទខ្លួនឯងផងចាំច្រៀងលេងជាមួយអ្នកទាំងអស់គ្នាអញ្ចឹងសង្ឃឹមថានឹងចូលរួមឲ្យបានច្រើនកកកម្មវិធីគេនឹងចាប់ផ្ដើមចាប់ពីម៉ោង5ល្ងាចតទៅអញ្ចឹងសង្ឃឹមថានឹងជួបអ្នកទាំងអស់គ្នាយើងច្រៀងលេងហើយយើងនឹង enjoy moment នឹងជាមួយគ្នាជួបគ្នាណាឆាប់ឆាប់នឹង